ចាប់ផ្ដើមព្រៀងគេថាអូច្រៀងប្រុងណាច្រៀងគេសួរតែរកតែអ្នកច្រៀងឯងតើបងស្រីមានគំនិតអីដែលបងជឿយកពិធីបុណ្យជុំបិណ្ឌហើយយើងភ្ជាប់ជាមួយនឹងពិធីបុណ្យអុំទូបន្តទៀតបង្ហាញក្នុងស្នាដៃរបស់បងសង្ឃឹមថាកម្មវិធីមួយនេះនឹងបាននាំមកនូវអត្ថប្រយោជន៍ជាច្រើនចំពោះយុវវ័យខ្មែរជំនាន់ក្រោយឲ្យងាកមកស្រឡាញ់នូវវិស័យតៃនិពន្ធជាថ្មីជាងទី7ឃ្លាទី1ជូននឹងបានខ្ញុំទីពេលអូននិយាយបានល្អគាត់ជូនពរខ្ញុំឲ្យកើតខ្ញុំផ្លាច់ជាអ្នកនិពន្ធដល់ល្បីនិយាយទៅខ្ញុំចង់ដកបាយកញ្ចុងហ្វររតនាសុំទោសដល់បងតារ៉េសុំទោសដល់ក្រុមហ៊ុនសុំទោសដល់ប៉ុន្តែអមមែនមានន័យថាមិត្តទាំងអស់ខ្ញុំអត់ចូលចិត្តព្រោះថាមនុស្សពីរនាក់ហ្នឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាលីមេងក្នុងកម្មវិធីរបស់យើងគឺត្រូវតម្រូវឲ្យបងសុខចិត្តផលជ្រើសរើសយកតែម្នាក់បាទដើម្បីដកបន្ទុកគ្នាយើងទាំង15នាក់យុវជនគឺជាកម្លាំងចលករដ៏សំខាន់នៅក្នុងការអភិវឌ្ឍប្រទេសជាតិដូច្នេះហើយគឺមានតែយុវជនទាំងអស់គ្នាដែលនឹងត្រូវខិតខំប្រឹងប្រែងកែប្រែក៏ដូចជាការអភិវឌ្ឍខ្លួនដើម្បីចូលរួមអភិវឌ្ឍសង្គមជាតិទាំងមូលសូមកុំធ្វើជាដើមឈើធំព្រោះដើមឈើធំនឹងជួបជុំសង្គរានៅណាថ្ងៃណាមួយសូមធ្វើជាស្មៅដូចទៀបជាទីបំផុតក្នុងចំណោមប្រជាជាតិប៉ុន្តែស្មៅមិនអាចទៅលើកដល់ជុំសង្គរាណាមួយទេសូមផ្ញើពួកគាត់នៅក្នុងដួងចិត្តទស្សនិកជនផងដើម្បីជួយរុញច្រាននិងគាំទ្រគាត់ឲ្យក្តីសុបិនរបស់គាត់ខ្លាយទៅជាអ្នកនិពន្ធដ៏ល្បីនិងជាតំពាំងស្នងរដិតសីរបស់ប្រទេសជាតិកម្ពុជារបស់យើងទាំងមូលផងកុំរៀងហើយនឹងឧបសគ្គសូសូ